រើប្រាស់សេវាកម្មត្រួតពិនិត្យម៉ូតូមុនពេលធ្វើដំណើរផ្លូវឆ្ងាយគឺជាការគិតគូរពីសុវត្ថិភាពខ្លួនឯងនិងអ្នកដទៃតាំងពីពេលវេលាកាត់បន្ទចូលមកដល់អតិថិជនគ្រប់គ្នាចាប់ផ្ដើមមានការខ្វាយខ្វល់ក៏ដូចជាមានការត្រួតពិនិត្យយ៉ាងច្បាស់លាស់មុនពេលធ្វើដំណើរផ្លូវឆ្ងាយជាពិសេសសម្រាប់បងប្អូនដែលត្រៀមរួចជាស្រេចនៅក្នុងការធ្វើដំណើរទៅកាន់ស្រុកកំណើតរៀងៗខ្លួនជាស្ដែងសន្ទុះនៃការគាំទ្ររបស់អតិថិជនមកកាន់ហាងដុកទ័រម៉ូតូក៏ដូចជាអតិថិជនបានជ្រើសរើសសេវាកម្មបដូរប្រេងម៉ាស៊ីននិងប្រេងកាឡេមួយឈុតទទួលបាននៃការឆៃសម្បុកអែនិងសម្អាតប្រអប់សេពែនជូនលោកអ្នកអត់កថ្លៃគឺមានការគាំទ្រខ្លាំងមែនទែនហើយហាងដុកទ័រម៉ូតូគឺស្ថិតនៅផ្ទះលេខ91តាមបណ្ដោយផ្លូវ403កែនឹងផ្លូវ185នៅខាងក្រោយនឹងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលទី2អញ្ចឹងពេលដែលលោកអ្នកធ្វើដំណើរមកកាន់ផ្លូវ403កែ185នៅខាងក្រោយសាកលវិទ្យាល័យគឺជាហាងដុកទ័រម៉ូតូតែម្ដងហើយនេះគឺជាសកម្មភាពក្នុងការរាប់បញ្ចូលក៏ដូចជាការប្រមូលទុកនៅប្រេងម៉ាស៊ីននិងប្រេងកាឡេរយៈពេលពេញមួយថ្ងៃសម្រាប់ថ្ងៃទី28ខែកញ្ញាឆ្នាំ2024នេះមានបងប្អូនអតិថិជនក៏ឆ្ងល់ថាតើខ្ញុំទុកសម្បកកំប៉ុងប្រេងធ្វើអ្វីគឺខ្ញុំចង់ដឹងចំនួនតើក្នុងថ្ងៃនេះមានការផ្លាស់ប្ដូរប្រេងម៉ាស៊ីននិងប្រេងកាឡេជួយអតិថិជនចំនួនប៉ុន្មានបងប្អូនគឺច្រើនខ្លាំងមែនទែនរហូតដល់100កំប៉ុងតែម្ដងបាននេថាថ្ងៃនេះគឺយើងទទួលបានអតិថិជន100ម៉ូតូដូចគ្នាក្នុងនោះអតិថិជនបានធ្វើការជ្រើសរើសប្រេងម៉ាស៊ីនឲ្យគាត់ពេញចិត្តព្រោះហាងដុកទ័រម៉ូតូមានប្រេងម៉ាស៊ីនក្នុងស្តុកស្រាប់ជាច្រើនប្រភេទច្រើនខ្នាតជាពិសេសសុទ្ធតែជាប្រេងម៉ាស៊ីនដែលលំដាប់ថ្នាក់អន្តរជាតិល្បីៗនិងមានគុណភាពល្អទទួលស្គាល់ជាអន្តរជាតិអញ្ចឹងបងប្អូនក៏លេខមើលមានប្រេងម៉ាស៊ីន Top 1បាទមានប្រេងម៉ាស៊ីន Mutul ប្រេងម៉ាស៊ីន Sino ប្រេងម៉ាស៊ីន Mooli ប្រេងម៉ាស៊ីន Petronas ប្រេងម៉ាស៊ីន F ប្រេងម៉ាស៊ីន Total ប្រេងម៉ាស៊ីន KBL និយាយទៅគ្រប់ស៊េរីម៉ូតូតែម្ដងហើយក៏ដូចជាគ្រប់ស៊េរីប្រេងម៉ាស៊ីនដូចគ្នាដែលបំពេញទៅតាមតម្រូវការអតិថិជនបច្ចេកជនថាបងប្អូនដែលត្រៀមធ្វើដំណើរផ្លូវឆ្ងាយរួចរះមកទទួលសេវាកម្មក្នុងការថែទាំម៉ូតូដើម្បីកុំឲ្យមានហានិភ័យឬក៏បញ្ហាក្នុងពេលបើកបរនេះគឺជាបំណងល្អតែមួយគត់ពីហាងដុកទ័រម៉ូតូរាល់ព័ត៌មានផ្សេងៗសូមតែតមកកាន់យើងខ្ញុំតាមលេខទូរស័ព្ទលេខ Telegram ឬក៏ Page ផ្លូវការរបស់ហាងដុកទ័រម៉ូតូដែលបានបង្ហាញលើអេក្រង់នេះ។